សន្និបាតបូកសរុបលទ្ធផលការងារឆ្នាំ2019និងលើកទិសដៅការងារឆ្នាំ2020របស់សាខាសមាគមនារីកម្ពុជាដើម្បីសន្តិភាពនិងអភិវឌ្ឍខេត្តពោធិ៍សាត់ដែលបានប្រកាសធ្វើនារសៀលថ្ងៃទី5ខែមីនាឆ្នាំ2020នៅសាលប្រជុំមជ្ឈមណ្ឌលអភិវឌ្ឍបូរនីហ៊ុនសែនពោធិ៍សាត់ស្ថិតក្រោមអធិបតីភាពលោកជំទាវមានសំអានប្រធានគណៈកម្មការទី8សមាជិកាអចិន្ត្រៃយ៍ប្រសិទ្ធានិងជាអនុប្រធានសមាគមនារីកម្ពុជាដើម្បីសន្តិភាពនិងអភិវឌ្ឍឯកឧត្តមមរាប្រធានក្រុមប្រឹក្សាខេត្តលោកជំទាវអែបណាសមាជិការដ្ឋសភាមណ្ឌលពោធិ៍សាត់និងជាសមាជិកាប្រតិបត្តិថ្នាក់កណ្ដាលនិងលោកជំទាវហ៊ុនចន្ទធីម៉ៅតនិនប្រធានកិត្តិយសសាខាសមាគមនារីកម្ពុជាដើម្បីសន្តិភាពនិងអភិវឌ្ឍលោកជំទាវហ៊ុនចន្ទធីប្រធានកិត្តិយសសាខាសមាគមនារីកម្ពុជាដើម្បីសន្តិភាពនិងអភិវឌ្ឍខេត្តបានថ្លែងអំណរគុណចំពោះកិច្ចខិតខំប្រឹងប្រែងពុំខ្លាចពីការនឿយហត់របស់បងប្អូននារីនៅគ្រប់លំដាប់ថ្នាក់ដែលមានស្មារតីឆន្ទៈចូលរួមក្នុងការងារសង្គមគ្រប់ទីកន្លែងឆ្លងតាមរយៈសកម្មភាពឃើញថាសាខាសមាគមនារីពីមួយថ្ងៃទៅមួយថ្ងៃកាន់តែមានភាពប្រែប្រួលរីកចម្រើនអំពីស្ថានភាពជីវភាពឋានៈនិងតួនាទីបានខ្លាយជាអ្នកដឹកនាំក្នុងមុខងារនយោបាយ82រូបនិងមុខងារសាធារណៈ108រូបនៅក្នុងខេត្តបានរៀបចំរចនាសម្ព័ន្ធតាំងពីថ្នាក់ខេត្តរហូតដល់មូលដ្ឋានជាក់ស្ដែងឆ្នាំនេះសាខាប្រកាសទទួលសមាជិកសមាជិកាកិត្តិយសចំនួន26រូបនិងសមាជិកអនុសាខា9រូបក្នុងស្រុកតលូសែនជ័យនិងក្នុងស្ថាប័នសាលាដំបូងនិងមន្ត្រីនគរបាលច្រកអន្តរជាតិខ្មែរថៃឯកឧត្តមមរានៅលោកជំទាវមានសំអានបានសម្ដែងនូវការកោតសរសើរចំពោះការខិតខំប្រឹងប្រែងរបស់សាខាសមាគមនារីដែលបានរៀបចំពង្រឹងនិងពង្រីករចនាសម្ព័ន្ធបណ្ដាញសមាគមនារីឲ្យកាន់តែមានភាពរឹងមាំនិងទូលំទូលាយដើម្បីរួមចំណែកក្នុងការលើកកម្ពស់ស្ថានភាពជីវភាពស្ត្រីជាពិសេសអំពីតួនាទីឋានៈចំណេះដឹងជំនាញក៏ដូចចូលរួមដោះស្រាយនូវក្តីកង្វល់បញ្ហានិងតម្រូវការរបស់ស្ត្រីនិងកុមារទូទាំងខេត្តកាន់តែមានភាពរឹងមាំឯកឧត្តមនៅលើជំទាវបានលើកឡើងទៀតថាសមាគមនារីកម្ពុជាដើម្បីសន្តិភាពនិងអភិវឌ្ឍគឺជាអង្គការមហាជនដែលបានបង្កើតឡើងតាំងពីថ្ងៃទី2ខែធ្នូឆ្នាំ1978ក្រោមទង់រណសិរ្សសាមគ្គីសង្គ្រោះជាតិកម្ពុជាក្នុងកាលៈទេសៈប្រទេសជួបវិបត្តិនៃសង្គ្រាមបង្កឡើងដោយរបបប្រល័យពូជសាសន៍រហូតមកដល់ពេលនេះសមាគមនារីបាននឹងកំពុងបំផុសបងប្អូននារីគ្រប់ស្រទាប់វណ្ណៈទាំងក្នុងនិងក្រៅប្រទេសរួមគ្នាជាកម្លាំងគាំទ្រនិងអនុវត្តគោលនយោបាយរបស់រាជរដ្ឋាភិបាលកម្ពុជាដោយប្រកាន់ខ្ជាប់នូវទស្សនៈអ្វីៗទាំងអស់ដើម្បីសុខុមាលភាពរបស់ស្ត្រីនិងកុមារឯកឧត្តមនៅលើជំទាវបានសំណូមពរដល់បងប្អូននារីចូលរួមគ្រប់សកម្មភាពទាំងការងារចាត់តាំងគ្រប់គ្រងសតិអារម្មណ៍ត្រូវជៀសវាងដាច់ខាតនូវការចាញ់ល្បិចកលឆោបបោកឃោសនាអកុសលរបស់បុគ្គលមួយចំនួននិងត្រូវចេះគៀងគររួបរួមសាមគ្គីជួយគ្នាទៅវិញទៅមកប្រៀបដូចមហាគ្រួសារតែមួយឯកឧត្តមនៅលើជំទាវមានជំនឿជឿជាក់ថាសមាគមនារីខេត្តពោធិ៍សាត់ពិតជាចូលរួមបំពេញការងារដ៏មានអត្ថន័យនិងជាប្រវត្តិសាស្ត្រហេតុនេះសូមឲ្យបងប្អូននារីយើងខិតខំប្រឹងប្រែងនិងទទួលខុសត្រូវទាំងថ្នាក់ដឹកនាំអនុសាខានិងទាំងបណ្ដាញនៃអង្គភាពនីមួយៗព្រមទាំងធ្វើការផ្សព្វផ្សាយបានយល់ដឹងអំពីលក្ខណិកៈសមាគមនារីត្រូវចេះគ្រប់គ្រងដឹកនាំស្វែងរកមូលនិធិសម្រាប់ទ្រទ្រង់សកម្មភាពអនុសាខានិងជួយទៅដល់ជនងាយរងគ្រោះដោយប្រការផ្សេងៗបានទាន់ពេលវេលានិងចំគោលដៅប្រកបដោយប្រសិទ្ធភាពខ្ពស់ហើយនៅក្នុងខណៈនោះបងប្អូននារីទាំងថ្នាក់កិត្តិយសនិងអនុសាខាគ្រប់ផ្នែកគ្រប់ថ្នាក់បានចូលរួមបងថាវិការប្រចាំឆ្នាំនេះពេលនោះផងដែរ